Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala nabiyyina Muhammad wa ala alihi washabbi ajmain. Assalamualaikum warahmatullahi wabarakatuh. Pembon Islam jati dalam jati serlang nak nunggu pi Al-Quran Karim ke doji sunnah rabbana Nabi Muhammad sallallahu alaihi wasallam ke chumruñ oi mien ka rib mongkol ka. Pi pro tha ka rib mongkol ka ni a thai rasa phnek អំពីប្រការដែលឡោះសុផានហួតដែលហាមឃាត់អាចថែរសាគេខ្មាស់ប្រដាប់ភេទអំពីប្រការទាំងឡាយណាដែលឡោះសុផានហួតដែលបានបំរាមអឡោះសុផានហួតដែលត្រង់បានមានបន្ទូលថាវ៉ាមីនគុលលីឆៃអ៊ីនខលកណាហ្សូជៃនីលអលកុំតាហ្សាករូនសូរ៉ាអាហ្សរីយ៉ាតអាយ៉ាលេខ49ដែលមានន័យថាហើយរលអ្វីៗទាំងអស់យើងបានបង្កើតឲ្យមានជាគូគូដើម្បីឲ្យពួកអ្នកនឹកឃើញអំពីអានុភាពរបស់អល់ឡោះសុបហានហ៊ូវ៉ាតអាឡានៅក្នុងបន្ទូលមួយផ្សេងទៀតរបស់អល់ឡោះជាម្ចាស់បានបញ្ជាក់ថាវ៉ានគីហុលអាយ៉ាមាមីនគុំបសលីហេណាមីនអ៊ីបាឌីគុំវ៉អ៊ីម៉ាអ៊ីគុំអ៊ីយ៉ាគូនូហ្វូករ៉ាអាយូគូនីហ៊ូមុលឡោះមីនហ្វាដលីវ៉ាឡោះវ៉ាស៊ីអ៊ុនអាលីមសូរ៉ាអាននូរអាយ៉ាលេខ32មានន័យថាហើយចូលពួកអ្នករៀបអពីពីឲ្យអ្នកដែលនៅលីវក្នុងចំណោមពួកអ្នកនឹងពួកខ្ញុំបំរើដាច់ថ្លៃប្រុសស្រីរបស់ពួកអ្នកដែលជាអ្នកល្អត្រឹមត្រូវប្រសិនបើពួកអ្នកជាអ្នកដែលក្រខ្សត់នោះអល់ឡោះជាម្ចាស់នឹងផ្ដល់ភាពមានបានដល់ពួកអ្នកដោយក្តីប្រោះប្រទានពីអល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់ទ្រង់មហាទូលំទូលាយនិងមហាដឹងចំណែកឯនៅក្នុងសុណាហ៍របស់នប៊ីមុហម្មាត់សុលឡាហ៍អាឡីវ៉ាសឡាំនប៊ីមុហម្មាត់សុលឡាហ៍អាឡីវ៉ាសឡាំបានមានប្រសាសន៍ថាيا معشر الشباب من استطاع منكم الباءة فليتزوج فإنه أغض للبشر وأحسن للفرج ومن لم يستطع فعليه بالصوم فإنه له وجاء متفق عليه មានន័យថាយុវជនទាំងឡាយនរណាម្នាក់នៅក្នុងចំណោមពួកអ្នកមានលទ្ធភាពក្នុងការរៀបអពីពីពីក្នុងការរៀបការជួយឲ្យគេរៀបការពីព្រោះថាការរៀបមង្គលការនេះអាចបិទភ្នែកអំពីប្រការទាំងឡាយណាដែលរលោះសុផានហួតឡាបានហាមឃាត់ហើយអាចថែរក្សាប្រដាប់ភេទបានហើយនរណាហើយដែលគ្មានលទ្ធភាពនៅក្នុងការរៀបមង្គលការជួយឲ្យគេថែរក្សានៅការបួសពិតប្រកបណាស់ការបួសនោះវាធ្វើឲ្យមានភាពនឹងនោហើយក៏ដូចគ្នានោះដែរការរៀបមង្គលការគឺជាសុណាហ៍របស់នប៊ីមុហម្មាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសឡាំដូចដែលនប៊ីមុហម្មាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថាលក្ខិណីអត់ឆ្កោគុំលិលាវ៉អខ្សាគុំលហូអ៊ីឡាអាននីអូសូលីវ៉អានាមវ៉អសូមវ៉អហ្វទីរូវ៉អាទីនីសាហ្វម៉ានរ៉ាហ្គីបាអានស៊ុនណាទីហ្វឡៃសមីននីចឹងនប៊ីយ៉ាមម៉ាសុលឡោះអាឡៃវ៉សឡាំបានមានប្រសាសន៍ថាពិតប្រាកដខ្ញុំគឺជាអ្នកដែលកកតាទីចំពោះអល់ឡោះសុបហានហ៊ូវ៉ាត់ជាងគេក្នុងចំណោមពួកអ្នកក៏ប៉ុន្តែខ្ញុំប្រតិបត្តិសម្បាសយ៉ាងខ្ញុំដេកខ្ញុំបួសខ្ញុំស្រ័យបួសហើយខ្ញុំរៀបការជាមួយនឹងស្ត្រីនប៊ីយ៉ាមម៉ាសុលឡោះអាឡៃវ៉ាសឡាំមានប្រសាសន៍ទៀតថាបុគ្គលណាហើយដែលមិនស្រឡាញ់នៅមាគ៌ារបស់ខ្ញុំទេគឺមិនមែនក្នុងចំណោមពួកខ្ញុំនោះទេមិនមែនជាអ្នកដែលស្ថិតក្នុងចំណោមក្រុមរបស់ខ្ញុំនោះទេដូច្នេះផតាងជាច្រើនអំពីគម្ពីរអល់កុរអានក៏ដូចជាសុណាហ៍របស់នប៊ីយ៉ាមម៉ាសុលឡោះអាឡៃវ៉ាសឡាំនោះគឺជំរុញឲ្យអ្នកដែលមានជំនឿជំរុញឲ្យអ្នកដែលមានអ៊ីម៉ានអល់ឡោះសុបហានហ៊ូវ៉ាតអាឡារៀបមង្គលការ
ប៉ុន្តែចំណុចសំខាន់នៅក្នុងការរៀបមង្គលការឬក៏ក្នុងការជ្រើសរើសគូស្រករនេះដើម្បីបង្កើតផ្ទះមួយដើម្បីបង្កើតគ្រួសារមួយដែលពោពេញទៅដោយសុភមង្គលគឺត្រូវជ្រើសរើសបុរសជាប្តីឬក៏ស្ត្រីដែលជាប្រពន្ធនោះគឺជាអ្នកដែលមានសាសនានិងជាអ្នកដែលមានសីលធម៌ពីព្រោះថាបុរសល្អនិងស្ត្រីគ្រប់លក្ខទាំងពីរនាក់អាចស្ថាបនាអាចបង្កើតគ្រួសារមួយបានយ៉ាងល្អប្រសើរគ្រួសារមួយដែលពោពេញទៅដោយសុភមង្គលតាំងពីលោកីនេះរហូតដល់ថ្ងៃអាខិរ័តរហូតដល់ថ្ងៃបរលោកអល្លោះសុបហានហូវ៉ាតាឡាត្រង់បានមានព្រះបន្ទូលថាវលបលតុតៃយិបយខ្រូយូណាបាតូហូប៊ីអ៊ីស្នីរ៉ាប់ប៊ីវលាឌីខាប៊ូសាឡាយខ្រូយូអ៊ីឡាណាគីដាដែលមានន័យថាហើយតំបន់ដីដែលល្អនោះគឺដំណាំដាំដុះនៅទីនោះនឹងដោះឡើងតាមការអនុញ្ញាតអំពីអល្លោះសុបហានហូវ៉ាតាឡាជាម្ចាស់រីឯតំបន់ដីដែលមិនល្អវិញនោះវាមិនអាចបញ្ចេញអ្វីឡើយលើកលែងតែការដោះនោះបន្តិចបន្តួចក៏ប៉ុន្តែការដោះនោះគឺទាំងការលំបាកប៉ុណ្ណោះដូច្នេះនៅក្នុងការរៀបការឬក៏នៅក្នុងការជ្រើសរើសគូស្រករគឺយើងត្រូវមើលថាតើបុរសឬក៏ស្ត្រីដែលជាគូអនាគតតើគាត់មានសាសនាឬក៏មានអខ្លកដែរទេអញ្ចឹងជំរុញឲ្យយើងទាំងអស់គ្នាជ្រើសរើសគូស្រកររៀបមង្គលការជាមួយបុរសឬក៏ស្ត្រីណាដែលមានសាសនាដែលមានចំណេះដឹងនិងមានសីលធម៌ដើម្បីបង្កើតគ្រួសារមួយដើម្បីបង្កើតផ្ទះមួយដែលពោពេញទៅដោយការមានអ៊ីម៉ានទៅចំពោះអល់ឡោះសុបហានហ៊ូវ៉ាតាឡាពោពេញទៅដោយសុភមង្គលតាំងពីជីវិតលោកីរហូតដល់ថ្ងៃបរលោកបងប្អូនអ៊ីស្លាមជាទីស្រឡាញ់តើការរៀបមង្គលការវាអាចមានបំណងអ្វីវាអាចមានហិកម៉ាត់អ្វីអញ្ចឹងចំណុចសំខាន់នៃមកោសិតឈារីបំណងដែលអល់ឡោះសុបហានហ៊ូវ៉ាតាឡាបានដាក់ច្បាប់រៀបមង្គលការមកនេះគឺការបង្កើតកូននិងការបង្កើននៅពុយអំបោឲ្យបានច្រើនអល់ឡោះសុបហានហ៊ូវ៉ាតាឡាទ្រង់បានមានព្រះបន្ទូលថាវ៉ាមីនអាយាជីហ៊ីអានខលកលកុំមីនអានហ្វូស៊ីកុំអាសវ៉ាជាលីតាស្គូនូអ៊ីឡៃហាវ៉ាជាអាឡាបៃណាកុំមាវ៉ាដាវ៉ារ៉ហ្មាអ៊ីនណាហ្វីザលីកាលអាយាទីលីកោមីយតហ្វកការូនដែលមានន័យថាហើយនៅក្នុងចំណោមភ័ស្តុតាងរបស់អល់ឡោះជាម្ចាស់គឺទ្រង់បានបង្កើតឲ្យពួកអ្នកនៅភរិយាចេញពីខ្លួនពួកអ្នកដើម្បីឲ្យពួកអ្នកមានភាពកក់ក្ដៅជាមួយនឹងនាងហើយទ្រង់បានបង្កើតឲ្យមានការស្រឡាញ់និងការអណិតអាសូររវាងពួកអ្នកហើយនៅក្នុងអាយត្តនេះនៅក្នុងវគ្គខាងនេះគឺពាក្យមវដ្ដាគឺមានន័យថាការរួមសង្វាសចំណែកឯពាក្យរ៉ាហ្មាគឺមានន័យថាទទួលបាននៅទទួលបាននៅកូនទទួលបាននៅកូនចៅជាច្រើនហើយនៅក្នុងវគ្គខណ្ឌមួយផ្សេងទៀតអល់ឡោះសុបហានហ៊ូវ៉ាតាឡាបានមានព្រះបន្ទូលថាវលាឌីណយកូលូណរ៉ាប់បាណាហាប់លាណាមីនអាសវ៉ាជីណាវ៉ាឌូរីយ៉ាទីណាកូរ៉ាតាអាជុនវ៉ាជាលណាលីលមុតតាគីណាអ៊ីម៉ាម៉ាដែលមានន័យថាហើយនឹងបណ្ដាអ្នកដែលបួងសួងសុំថាអម្ចាស់របស់ពួកយើងខ្ញុំសូមទ្រង់មេត្តាប្រទានឲ្យពួកយើងខ្ញុំអំពីប្រពន្ធរបស់ពួកយើងខ្ញុំនិងកូនចៅរបស់ពួកយើងខ្ញុំជាទីគាប់ចិត្តផងហើយសូមទ្រង់មេត្តាធ្វើឲ្យពួកយើងខ្ញុំក្លាយជាអ្នកដឹកនាំសម្រាប់បណ្ដាអ្នកដែលក៏ខ្លាចទៅចំពោះទ្រង់ផងចុះ
រីឯនៅក្នុងហាឌីសរបស់នប៊ីយមុហម្មាត់សល្លឡោះអាឡៃវ៉ាសឡាមវិញនប៊ីយមុហម្មាត់សល្លឡោះអាឡៃវ៉ាសឡាមបានប្រសាសន៍ថាតាហ្សាវ៉ាជុលវ៉ាឌូដអលវ៉ាលូដហ្វអិននីមូកាសៀរប៊ីគុមុលអ៊ូម៉ាមយោមលគីយ៉ាមាមានន័យថាចូលឲ្យពួកអ្នករាល់គ្នារៀបមង្គលការជាមួយស្ត្រីណាដែលស្រឡាញ់ប្តីបានច្រើនហើយចូលឲ្យជ្រើសរើសស្ត្រីណាដែលជាស្ត្រីឬក៏ជាពូជពងដែលមានកូនចៅច្រើនអញ្ចឹងមានន័យថានប៊ីយ៉ាមម៉ាត់សុលឡោះអាឡៃវ៉ាសឡាមចង់បានគ្នាច្រើនចង់បានអ៊ុម៉ាត់របស់គាត់នឹងច្រើននៅក្នុងថ្ងៃបរលោកសុលឡោះអាឡៃវ៉ាសឡាមដូច្នេះដែរអំពីមកកោជិតអសរអ៊ីយ៉ាហ្វនីកាមានន័យថាអំពីគោលបំណងនៃច្បាប់អ៊ីស្លាមនៅក្នុងការរៀបមង្គលការគឺទទួលបាននៅអ្នកម៉ាត់កូនចៅបានច្រើននិងពុយអម្បោបានច្រើនហើយអំពីគោលបំណងនៃការរៀបមង្គលការនេះដែរនេះវាគឺស្ថិតនៅក្នុងលក្ខណៈមួយដែលល្អហើយវាគឺជាមាគីរបស់បណ្ដារ៉ូសូរ៉ូសូលពីមុនក៏ដូចជាមាគីរបស់នប៊ីយេមុហម្មាត់សល្លោះអាឡៃវ៉ាសឡាមផងដែរអញ្ចឹងមានន័យថាការរៀបមង្គលការមកកោសិតគោលបំណងនៅក្នុងការរៀបមង្គលការនោះគឺជាមាគីរបស់នប៊ីយេមុហម្មាត់សល្លោះអាឡៃវ៉ាសឡាមអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាទ្រង់មានព្រះបន្ទូលថាវលកតអរសលណារូសូលាមមីនកូប្លិកវជាលណាលហុមអេសវ៉ាយោវ៉ាធូរីយ៉ាសូរ៉ាអរ៉ាអាយ៉ាលេខ38ដែលមានន័យថាហើយជាការពិតណាស់យើងបានបញ្ជូនអ្នកណោមសាជាច្រើនមុនអំពីអ្នកអូមូហាម៉ាត់ហើយយើងក៏បានរៀបចំឲ្យពួកគេមានភរិយានិងកូនចៅជាច្រើនហើយអំពីលក្ខណៈសំខាន់នៃគោលបំណងនៅក្នុងការដាក់ច្បាប់រៀបមង្គលការនេះគឺការថែរក្សានៅគេខ្មាស់ការថែរក្សានៅប្រដាប់ភេទនិងការថែរក្សានៅពុយអំបោដូច្នេះដែរគឺអល់ឡោះស៊ុបហានហូវ៉ាតាឡាបានដាក់ជាច្បាប់ឲ្យរៀបមង្គលការឲ្យទៅទៅតាមច្បាប់របស់អល់ឡោះស៊ុបហានហូវ៉ាតាឡាហើយក៏អល់ឡោះស៊ុបហានហូវ៉ាតាឡាបានបះរ៉ាំនៅប្រកាសជីណាហើយអ្វីដែលតាក់ទងទៅនឹងការរៀបមង្គលការគឺយើងបានបញ្ជាក់ហើយគឺអល់ឡោះស៊ុបហានហូវ៉ាតាឡាបានជំរុញឲ្យរៀបមង្គលការនៅពីយមមសលឡោះអាឡៃវ៉ាសឡាមក៏បានជំរុញឲ្យរៀបមង្គលការទៅតាមច្បាប់អ្វីដែលអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានគារីមក៏ដូចជាសុណាររបស់នប៊ីយមមសលឡោះអាឡៃវ៉ាសឡាមហើយតទៅទៅនឹងការហាមឃាត់បំរាមអំពីប្រកាជីណាអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាទ្រង់បានព្រះបន្ទូលថាវ៉ាឡាតុករបូស៊ីណាអិនណូកានាហ្វាហិឆាតូវ៉ាសាអាសាប៊ីឡាដែលមានន័យថាចូលពួកអ្នកកុំទៅបែប្រកាជីណាអសោះពិតប្រកបណាស់វាគឺជាអំពើអសិលធម៌និងជាមាគាដ៏អាក្រក់ជាទីបំផុតហើយនៅក្នុងវគ្គខណ្ឌមួយផ្សេងទៀតអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាទ្រង់បានហើយនៅក្នុងវគ្គខណ្ឌមួយផ្សេងទៀតអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាទ្រង់បានមានបន្ទូលថាវលាឌីណាឡាយដូណមអល់ឡោះអ៊ីឡាហានអាខរវឡាយកតូលូនន្នហ្វសលាទីហារមអល់ឡោះអ៊ីឡាប៊ីលហកវឡាយាស្នូនវម៉ៃយ៉ហ្វអលហ្សាលីកាយលកូអាសាមាដែលមានន័យថាហើយនឹងបណ្ដាអ្នកដែលមិនបួងសួងសុំម្ចាស់ផ្សេងរួមជាមួយនឹងអល់ឡោះជាម្ចាស់ហើយពួកគេមិនសម្រាប់ជីវិតដែលអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបានហាមឃាត់ឡើយលើកលែងតែមានមូលហេតុត្រឹមត្រូវពិតប្រាកដតាមច្បាប់សាសនាអ៊ីស្លាមតែប៉ុណ្ណោះហើយពួកគេ
មិនធ្វើនៅប្រការជាណាដែរតែបើអ្នកណាប្រព្រឹត្តដូច្នោះវិញគេពិតជានឹងទទួលបាននៅទណ្ឌកម្មរបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាហើយដើម្បីថែរក្សានៅពួកបងដើម្បីថែរក្សានៅគេខ្មាស់ឬក៏ប្រដាប់ភេទនេះគឺអល់ឡោះស៊ុបហានហ៊ូវ៉ាតអាឡាបានដាក់ច្បាប់ក្នុងការហាមឃាត់អំពីការរៀបមង្គលការដែលជាការរៀបមង្គលការមិនត្រឹមត្រូវដូចជាការរៀបមង្គលការមុតអះនិកាមុតអះឬក៏និកាអលបរយាឬក៏និកាអេសឈរអញ្ចឹងការរៀបមង្គលការទាំងអស់នេះគឺជាការរៀបមង្គលការដែលមិនត្រឹមត្រូវជាការរៀបមង្គលការដែលបាទិលនៅក្នុងសាសនាអ៊ីស្លាមហើយអំពីគោលបំណងនៃការរៀបមង្គលការទៀតនោះគឺការបរិច្ចាគមនុស្សកោះទៅលើក្រុមគ្រួសារមនុស្សកោះទៅលើប្រពន្ធនិងមនុស្សកោះទៅលើកូនចៅអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាទ្រង់បានមានព្រះបន្ទូលថាហ្វានហ្វីគូអាឡៃហិនណាហិតតាយដណហមលហុនណាមានន័យថាចូលពួកអ្នកបរិច្ចាគឲ្យពួកនាងរហូតទាល់តែពួកនាងសម្រាលកូនរួចហើយដូចយើងទាំងអស់គ្នាបានដឹងហើយថាអំពីហៈអំពីសិទ្ធរបស់ស្ត្រីឬក៏សិទ្ធរបស់ប្រពន្ធដែលទទួលបាននោះគឺត្រូវផ្ដល់មនុស្សកត់ត្រូវផ្ដល់ចំណីអាហារដល់នាងត្រូវផ្ដល់សម្លៀកបំពាក់ដល់នាងនិងផ្ដល់នៅកន្លែងជ្រកកោនដល់នាងហើយជាលក្ខណៈឯកភាពគ្នារវាងអ៊ូឡាម៉ាមានន័យថាការមនុស្សកត់ដល់ប្រពន្ធនេះគឺជាប្រការមួយចាំបាច់ជាកាតព្វកិច្ចលើស្វាមីរបស់ពួកនាងហើយអំពីគោលបំណងនៃការជំរុញឲ្យការរៀបការនេះគឺការបង្កើតនៅសក្តីស្រឡាញ់និងការបង្កើតនៅការអណិតដាសូរវាងប្តីប្រពន្ធចឹងដូចដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតទ្រង់បានបញ្ជាក់ว่าមានអាយាជីហ៊ីអានខលកលកុំមានអានហ្វូស៊ីកុំអស្វាជាលីតេសគូនូអ៊ីឡៃហាវ៉ាជាអាឡាបៃណាកុំមវ៉ាត់តាវ៉ារ៉ហ្មាអ៊ីនណ្វ្វ៊ីដាលីកាលាអាយាទីលីកោមីយតាហ្វការូនដូច្នេះដែរនៅក្នុងវគ្គខាងនេះខ្ញុំបានបញ្ជាក់កន្លងផុតមករួចទៅហើយហើយអំពីគោលបំណងនៃការរៀបមង្គលការនេះទៀតគឺមានការទំនាក់ទំនងមានការជួយគ្នាមានការសាមគ្គីគ្នារវាងក្រុមគ្រួសារដែលមានការផ្សារភ្ជាប់ខ្សែរ៉ូហ៊ីមឬក៏មានការរៀបមង្គលការជាមួយគ្នានោះក៏ដូចជាមានការជួយគ្នាទៅវិញទៅមករវាងកុលសម្ព័ន្ធនីមួយនីមួយទាំងអស់នេះគឺជាសក្តិសង្ខេបដែលជាប់តាក់ទងទៅនឹងគោលបំណងដែលរឡោះសុផានហ៊ូវ៉ាតឡាជំរុញឲ្យរៀបមង្គលការវ៉ាប៊ីឡៃតូហ្វីកវ៉ាលហ៊ីឌាយ៉ាវ៉ាសឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារាកាតូ